ធ្វើនំនេះច្រើនដងហើយបងប្អូនគឺថាអត់ចេះតលន់ទេអត់តអស់ឃើញវីដេអូខ្លួនឯងធ្វើនំហ្នឹងដឹងតែនឹកឃើញចង់ធ្វើទៀតហើយហាងនេះដែរគឺថាមកចំណាយពេលធ្វើទៀតហើយដោយសារតែគ្រឿងផ្សំរបស់វាតិចហើយងាយស្រួលធ្វើនំនេះខ្ញុំចំណាយអត់ស្មោះប៉ុណ្ណឹងទេបងប្អូនដោយសារខ្ញុំមានពងមាន់គឺខ្ញុំទិញគេពីគ្រាប់ហើយបន្ទាប់មកម្សៅហើយនឹងខ្ទិះដូងហ្នឹងគឺខ្ញុំមានស្រាប់របៀបធ្វើគឺខ្ញុំបានបង្ហាញបងប្អូននេះច្រើនដងខ្លាំងមែនតើបន្តែលើកនេះងាយស្រួលហើយពេលដែលយើងចៀនហើយគឺនំនឹងអត់ស្រក់ទៅវិញទេនំនឹងគឺវាអត់ស្រក់បងប្អូនពេលដែលយើងចៀនមកទំហំមើលថាទំហំនំវាឡើងបានប៉ុណ្ណាគឺនៅតែប៉ុណ្ណឹងវាអត់ស្រក់ទៅវិញអញ្ចឹងហើយនេះគឺថាគ្រឿងផ្សំមុនដំបូងគេគឺខ្ញុំដាក់ពងមាន់ឬក៏ពងទាពីរគ្រាប់នេះគឺខ្ញុំយកពងមាន់ពីរគ្រាប់មកគោះបបែកអញ្ចឹងមកផ្នែកពណ៌សផ្សេងហើយផ្នែកពណ៌ក្រហមផ្សេងពេលដែលយើងបបែកពងមាន់នេះគឺព្យាយាមកុំឲ្យពងមាន់ផ្នែកពណ៌សអើពណ៌ក្រហមនោះវាបែកចូលពណ៌សពងមាន់នឹងបើសិនជាបងប្អូនអ្នកគ្នាទិញមកថ្មីថ្មីយើងយកទៅលាងទឹកលាងអីអញ្ចឹងត្រូវទុកឲ្យវាស្រស់ទឹកបើសិនជាដកចេញពីទូទឹកកកក៏ត្រូវទុកឲ្យពងមាន់នឹងវាចូលត្រជាក់សិនដែរបានយើងមកគោះកុំឲ្យវាមានជាតិទឹកជាតិអីពេលដែលយើងបបែកទៅយកពងមាន់ពណ៌សមកវាយបែបនេះខ្លាចវាអត់ឡើងបានល្អហើយពងមាន់ពណ៌សពីរគ្រាប់ហ្នឹងយើងយកមកវាយបែបនេះគឺថាខ្ញុំក្លុកនឹងដៃទេបងប្អូនអ្នកគ្នាមានជាប្រភេទម៉ាស៊ីនធ្វើនំហ្នឹងម៉ាស៊ីនសម្រាប់វាយពងមាន់ពងទាហ្នឹងធ្វើក៏បានដែរវាកាន់តែងាយស្រួលទៀតហើយខ្ញុំដាក់ស្ករសចំនួន25ក្រាមខ្ញុំដាក់2ដងហើយខ្ញុំវាយបន្តវាយបែបហ្នឹងរហូតតែសាច់ពងមាន់ផ្នែកពណ៌សហ្នឹងវាឡើងខាប់បានល្អពេលដែលខ្ញុំវាយទៅគឺថាវាឡើងពពុះវាឡើងខាប់បានប៉ុណ្ណឹងហើយខ្ញុំដកនេះបងអ្នកនេះគឺខ្ញុំដួសមកបន្តិចមកវាលែងហូរចុះក្រោមប៉ុណ្ណឹងគឺរួចរាល់ហើយខ្ញុំទុកទៅម្លែកសិនទៅខ្ញុំមកលាយពងមាន់ផ្នែកពណ៌ក្រហមខ្ញុំដាក់ម្សៅមីចំនួន30ក្រាមម្សៅ baking powder ឬក៏ម្សៅនេះបងប្អូននេះម្សៅដុតនំគឺខ្ញុំដាក់2ក្រាមហើយនឹងខ្ទិះដូងពីរលភាបាយខ្ទិះដូងគឺខ្ញុំប្រើខ្ទិះដើមបងប្អូនអាចប្រើជំនួសដោយទឹកដោះគោឆៅឬក៏ទឹកដោះគោស្វាយក៏បានដែរដោយសារតែនំនេះភាគច្រើនគឺគេធ្វើលាយជាមួយទឹកដោះគោឆៅឬក៏ទឹកដោះគោស្វាយតែដោយសារតែខ្ញុំអត់មានជាប្រភេទក្លិនសម្រាប់ដាក់ឲ្យនំឈ្ងុយអញ្ចឹងតែខ្ញុំលាយជាមួយនឹងខ្ទិះដូងវិញពេលដែលយើងធ្វើឆ្អិនទៅគឺវាឈ្ងុយដោយសារតែម្សៅដែលខ្ញុំកូននឹងគឺវារៀងខាប់ពេកអញ្ចឹងតែខ្ញុំយកពពុះពងមាន់ផ្នែកពណ៌សហ្នឹងយកមកលាយហើយខ្ញុំកូររហូតគឺខ្ញុំធ្វើបែបហ្នឹងរហូតអូននឹកនេះវាយរហូតតតែសាច់ម្សៅហ្នឹងគឺថាវាស្មើសាច់គ្នាបានល្អដូចវាដូចទៅជាប៊ឺចឹងបងប្អូនអ្នកនេះពេលដែលវាយយូរយូរទៅមើលទៅដូចប៊ឺដែលយើងលាបជាមួយនឹងនំប៉័ងអាំងញ៉ាំជាមួយនឹងសាច់គោអាំងបងប្អូនអ្នកនេះដាក់ជ្រក់ដាក់អីមកគឺទៅនំខ្លាំងមែនតែនហើយបន្ទាប់ពីខ្ញុំបានលាយម្សៅហ្នឹងវាចូលសាច់គ្នាតែមួយចឹងហើយខ្ញុំយកមកចាក់ចូលពពុះពណ៌សនេះម្សៅបើសិនជាបងប្អូនអ្នកនេះលាយទៅវារៀងហៀវជ្រុលហើយយើងលាយជាមួយនឹងពពុះទៅគឺធ្វើម្សៅនឹងវាកាន់តែហើយយើងចៀនគ្រាន់ថាចៀនទៅវាចៀនបានដូចគ្នាប៉ុន្តែគ្រាន់តែសាច់ម្សៅនឹងវាអត់សូវបានខ្ពស់បងប្អូនអត់នេះវាអត់សូវបានឡើងល្អចាសាច់នំវារៀបស្មើបងប្អូនវាទៅជាកប៉ែតនិយាយអញ្ចឹងទៅឆាប់យល់ជាងខ្ញុំនិយាយបញ្ចូលចូលឡើងចូលឡើងមានអារម្មណ៍ថាដូចអត់សូវយល់ខ្លួនឯងដែរបន្តខ្ញុំបានកោគ្រឿងទាំងអស់នឹងវាចូលសពគ្នាអញ្ចឹងទៅពេលដែលកូននេះកុំភ្លេចថែមប្រេងឆាអីមកលភាទៀតផងបងប្អូនគឺខ្ញុំភ្លេចដាក់ថែមប៉ុន្តែពេលដែលចៀនទៅអត់អីដែរនំនឹងវាអត់ជាប់ទេដោយសារប្រហែលជាខ្ញុំមកពីខ្ញុំលាយជាមួយនឹងទឹកខ្ទិះដូងផងព្រោះអីខ្ទិះដូងយើងវាមានជាតិផេងពេលដែលដាក់ចៀនទៅប្រហែលជានំនឹងវាអត់ជាប់ទេបងប្អូនលាយជាមួយនឹងទឹកដោះគោឆៅឬក៏ដោះគោសុសអាចថែមប្រេងឆាមកលភានៅក្នុងម្សៅនឹងផងហើយខ្ញុំដាក់ខ្ទះឲ្យក្តៅខ្ញុំចាក់ប្រេងឆាតែមួយបន្តិចទេខ្ញុំយកកន្លះជូតមាត់មកជូតឲ្យពេញខ្ទះនឹងហ្មងហើយខ្ញុំទុកប្រហែលជា1នាទីដើម្បីឲ្យខ្ទះនឹងវាកាន់តែក្តៅបានល្អខ្ញុំដាក់ម្សៅចូលបានធ្វើឲ្យនំរបស់យើងនឹងវាអត់ស្អិតជាប់ជាមួយនឹងខ្ទះហើយយើងចៀនមកគឺថាស្អាតខ្លាំងមែនតើនំមើលថាយើងចង់បានប៉ុណ្ណាចេញមកគឺថាទម្រង់ស្អាតហ្មងហើយខ្ញុំក្រោកគំហូបវាសិនទៅឲ្យម្សៅផ្នែកខាងក្រោមនឹងវារៀងឆ្អិនបន្តិចខ្ញុំដាក់ម្សៅបន្តបន្តនៅខាងលើដើម្បីឲ្យឃើញទំហំនំនឹងវាបានខ្ពស់ស្អាតហើយចំណែកភ្លើងហ្គាសវិញគឺខ្ញុំបើកភ្លើងតិចខ្លាំងមែនតើសឹងថាលុតទៅវិញបងប្អូនអត់ហ៊ានប្រើភ្លើងខ្លាំងទេចំពោះនំនេះតើហ៊ានប្រើភ្លើងខ្លាំងដឹងតែខ្លោចហើយផ្នែកខាងលើគឺថាវាអត់សូវឆ្អិនហើយយើងញ៉ាំអត់ឆ្ងាញ់ទៀតខ្ញុំចាក់ម្សៅបន្ថែម3ដងចឹងទៅហើយខ្ញុំបានម្ដងនឹងគឺខ្ញុំខប់គំហូបប្រហែលជា2ទៅ3នាទីបងប្អូននេះក៏ហូបឲ្យវារៀងឆ្អិនដែរខ្ញុំដាក់ម្សៅចុងក្រោយគេបងអស់ខប់ប្រហែលជា2 3នាទីទៀតគឺថានំគឺថាក្រៀមឈ្ងុយខ្លាំងមែនតើពេលដែលបើកមកបងប្អូននេះក្លិនឈ្ងុយខ្លាំងឈ្ងុយជាមួយនឹងពងមាន់ហើយនឹងខ្ទិះដូងបងប្អូននេះធ្លាប់ញ៉ាំជាប្រភេទនំពងមាន់ដែលគេលក់នំពងមាន់ថ្លៃសាច់ទន់ណាគឺថានំនេះគឺស្តៀងគ្នាខ្លាំងមែនតើញ៉ាំទៅសាច់ទន់ឆ្ងាញ់ខ្លាំងហើយឡើងបានប៉ុណ្ណឹងគឺអត់ស្រក់ទៅវិញទេដែលសារតែខ្ញុំបានបន្ថែមជាមួយនឹងម្សៅដុតនំពេលអញ្ចឹងទៅគឺថាវាឡើងបានប៉ុណ្ណឹងទោះជាត្រជាក់ទៅក៏នៅតែប៉ុណ្្នឹងដែរវាអត់មានស្រក់សុទ្ធអេតណាវិញទេបើអត់បន្ថែមម្សៅដុតនំគឺយើងអាចធ្វើបានដូចគ្នាគ្រាន់ថាវាឡើងហើយវាឆាប់ស្រក់ទៅវិញបងប្អូនអ្នកនេះហើយសាច់នំគឺទន់ដូចគ្នាទេបងប្អូនអ្នកនេះចង់ធ្វើបែបមួយណាក៏បានដែរបើសិនជាបបាក់អូទិញក្នុងការទិញម្សៅដុតនំទៅយើងអាចចាំបាច់ដាក់ក៏បានដែរហើយសាច់នំវិញបងប្អូនអ្នកនេះឲ្យមើលជាក់ស្ដែងជាងបានគឺថាល្អខ្លាំងមែនតើសម្រាប់បងប្អូនអ្នកគាត់ចូលចិត្តញ៉ាំពងទាសាច់ទន់ៗដូចគេថតវីដេអូលោកមានរសជាតិឈីសរសជាតិតើរសជាតិអីផ្សេងផ្សេងអញ្ចឹងថាសាច់នំនេះគឺទន់បែបនឹងញ៉ាំទៅគឺឆ្ងាញ់មែនតើខ្ញុំគឺចូលចិត្តញ៉ាំបងប្អូនថាអត់ទៅអស់ឃើញវីដេអូខ្លួនឯងគឺដឹងថាធ្វើហើយវាធ្វើលឿនហើយណាមួយយើងចំណាយលុយតិចទៀត